No mơ ơ ca nó. Nhà mơ ca mơ. Đi nè, này mình đi. Phi à. អេផ្លូវនេះមើលផ្លោះយាយយាយតណើមើលប៉ាពូសិនខំលាក់ផោប៉ាពូប៉ាពូប៉ាពូលាក់ផោលាក់ផោចាលាក់ស្រួលលាក់ទឹកចាទឹកទឹកទឹកចាទឹកតាចុះតាកាន់សុយឲ្យធ្លាក់ចិនដែរក្លោកលៀនក្លោកលៀនណាវត្តនេះរលត់រំចង់ក្លោកលៀនបើសាប់អូបើសាប់ហ៎អេមកនេះឌូបអូនឡើយមានអើយតាម